ថ្ងៃនេះមកប្រាប់ក្រុមការងារគាត់មើលពីរបៀបឆែកទូទឹកកកទូនេះយើងដឹកពីផ្ទះភ្ញៀវទូនេះក៏ដោតយូរហើយអត់ត្រជាក់ទេហើយខ្ញុំមកដល់ផ្ទះខ្ញុំធ្វើតេស្ត ដល់សាកដែរក៏អត់ដំណើរការត្រជាក់ OK ដែរ OK ឥឡូវខ្ញុំប្រាប់ពីរបៀបធ្វើតេស្តនេះដំបូងកាច់ខាងបញ្ចូលហ្គាសនេះនៅសំណុំស៊ីនេះទូគេនៅសំណុំស៊ីនេះទៅកាច់មកកាច់មកកាត់ត្រឹមនេះមកយកបើករណីវាអស់ហ្គាសកន្លែងហ្នឹងអត់មានទេតែហ្នឹងអត់តទេគ្រាន់កាច់បឋមសិននេះកាច់មកកាច់ប្របាក់វាមកយកទៅកាប់មានគេហេច្បាច់វាមើលអត់មានទេធ្វើកាយឡាធីមើល OK អត់មានទេឥឡូវយើងយើងកាច់ឡៃហ្នឹងហើយយើងចង់ធ្វើតេស្តចង់ដឹងថាវាមានហ្គាសអត់ណាឥឡូវវាអត់មានទេណាតែអត់តច្បាស់ទេអញ្ចឹងអាហ្នឹងចំណុចទី1ចំណុចទី2យើងត្រូវកាច់នៅលើខ្នែង fill គឺយើងចង់ដឹងថាបើករណីវាស្ទះកាបស្ទះអីហ្គាសដែលវាបាញ់មកគឺវាចាល់ហើយវាចាល់អត់ទៅកាបរួចទេអញ្ចឹងវាត្រូវចាល់នៅកតុយកាបអឺអង្គុយកតុយ fill នេះអញ្ចឹងបើយើងកាច់អីផាច់បាញ់ហ្គាសមកវូយើងបញ្ជាក់ថាទូហ្នឹងមានបញ្ហាស្ទះនៅលើប្រព័ន្ធកាបហើយឥឡូវយើងកាច់លើខ្នែងនេះម្ដងអត់មានទេបាច់មកអត់មានទេអត់អីអញ្ចឹងបញ្ជាក់ថាទូនេះមានបញ្ហាអស់ហ្គាសហ្មងអញ្ចឹងបើករណីវាស្ទះកាបកន្លែងនេះយើងកាច់មកគឺបាញ់ហ្គាសឆ្វាយហ្មងយល់អត់ហើយកន្លែងនេះដែរបើករណីវានេះយើងកាច់មកវាមានហ្គាសច្រើនគាត់កាច់ភពបាញ់ហ្គាសឈូហ្មងអញ្ចឹងបញ្ជាក់ថាទូបរិជនហ្នឹងគឺមានបញ្ហាអស់ហ្គាស។